នាំមកជូនទស្សនាដោយបាទ The Secret ទៅកាបាកាស៊ូហ្គាស៊ីមានជាស្គម 100% ដែលអ្នកជំនាញចំណូលផ្អែមក៏អាចពន្យល់កម្លាំងបានអូយមើលចាស់ម្ចាស់ក្សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសក្រុមជំនួយខ្ញុំមកបាត់ទេម្ចាស់ក្សត្រីចាំមានសក្តិសិទ្ធិដល់ម្ចាស់ក្សត្រីប្រើគ្រីមឌីអចង់លេងល្បិចជាមួយជើងឯងអត់ទេបងខ្ញុំទើបតែងើបពីរបួសជើងខ្ញុំនៅមិនទាន់បាត់ឈឺទេខ្ញុំទៅមានចិត្តឯណាតតាំងជាមួយបងនោះជើងហ្នឹងឯងហីអូយអឯងឈឺណាអូបងអានិតអូនមែនទេអានិតឡាខោចចិត្តទៅហើយតាមប៉ុណ្ណោះបងត្រូវមើលថែឯងតែស្ដាញ់ណាមកពីឯងនេះមានល្បិចថាមិនយល់ទ្រពទេប៉ុន្តែទៅស៊ីស៊ូជាមួយប៉ារហូតដល់ប៉ាឲ្យទ្រពសឹងតែទាំងអស់អត់ទេបងអូយហេអូយមកអត់តាមជើងបងមកមកបងដនមកតាមជើងបងដនមកមកអូបងដនឡើងមកមកអត់ទុនអ្នកស្រីអ្នកស្រីខ្ញុំសូមអនុញ្ញាតចូលចាប់ខ្លួនជនសង្ស័យនៅខាងក្នុងនេះជាដំណការបង្គាប់អ្នកស្រីនៃការចាប់ខ្លួនបាទគាត់បងគាត់ឌីជនសង្ស័យក៏ជាកូនរបស់ខ្ញុំចំណែកឯជនរងគ្រោះក៏ជាកូនរបស់ខ្ញុំសូមមេត្តាលោកប៉ូលីសឲ្យខ្ញុំបានជួបនិយាយជាមួយកូនជាលើកចុងក្រោយខ្ញុំគិតថាកូនរបស់ខ្ញុំមិនធ្វើអ្វីផ្ដេសផ្ដាសដាក់ម្ដាយគេទេដោះស្រាយបញ្ហាឲ្យគាត់ទៅឬទេបាទខ្ញុំសូមសំណូមពរមួយទៀតខ្ញុំសូមឲ្យលោកប៉ូលីសឲ្យខ្នងដៃមកខ្ញុំខ្ញុំចង់ដាក់ក្នុងដៃកូនរបស់ខ្ញុំដែរផ្ទាល់ដែរអនុញ្ញាតឲ្យគាត់ទៅណា
ម៉ោបងដនកាន់យើងម៉ោបងដនចូលមកចូលមកលេខខ្ញុំចូលមកអើយបងដនចូលតែអាកំលុកអើយចូលតែអយោតែអើយបងដនចង់មិនចាប់បញ្ហាអ្នកខាងស្លាប់បងធ្វើបែបនេះគឺមិនមែនជាកូនប្រុសទេណាបងអាកំរូបរកដំណើរការនេះទៅហើយនៅគិតថាជាប្រុសស្រីទៀតឯងអញតែខ្វល់ទៀតហើយសំខាន់ណាស់អញជប់ជាអញហើយព្រោះអ្វីទាំងអស់គឺឯងហើយតែជាអ្នកបានផលហើយចុះអញនេះអញបានផលអីទៅហេអញនេះជាកូនចៅដូច្នេះឈាមអញនេះវាខ្មៅជើងមិនមែនជាបងប្អូននៃគ្នាទៀតទេអានេះបងដនអត់ឡាញឹកឡាអើយអូយបងដនបងដនសម្រាប់ខ្ញុំបងគឺជាបងប្រុសរបស់ខ្ញុំជើងនៅក្នុងផ្ទៃតែមួយហេតុអីក៏បងគិតដូច្នេះទេកុំមកបញ្ចុះបញ្ចូលអញជើងទាំងថាថៃនេះមកគាត់ហៅព្រីមកចាប់ជើងហើយដូច្នេះជើងស្លាប់តែពីអ្នកទៅល្អទៀតអាបងអូនយើងរស់នៅជាមួយគ្នាជាយូរឆ្នាំមកហើយបងគឺជាបងប្រុសដ៏ល្អរបស់ខ្ញុំមិនថាទៅជាយ៉ាងណាទេបងនៅតែជាបងប្រុសដ៏ល្អរបស់ខ្ញុំជានិច្ចបីឆ្នាំហើយហើយយើងឆ្លងកាត់ព្យុះភ្លៀងមិនតិចទេ